ផ្លូវតើអូនប្រុសឬទេរូបអូនតែបាញ់ត្រមុំមកសួរចំចំអាយអូនខ្មាស់គេអើអូនណាយព្រោះបងចង់សញ្ញេអើអូនណាយព្រោះបងចង់សញ្ញេអូនមិនថាអីទេឆែកតែលើម៉ៃអូនហេតុពីបើឯងឆោមឆែកពលឹងបងត្រងវងមិនចាស់ស្នេហ៍អូននិយាយត្រូវហើយរឿងបាក់បាបងអត់សាលោកមាត់បងលក់ទាបងលក់សេកសារីកាទូរស័ព្ទរើសជាបងលក់ទាំងឡានអាកូរ៉ាឡាកាត់សក់កោមុខមាត់បងសុំអូនបរៀបការយកកូនឲ្យច្រើនច្រើនបំពេញបំណងយាយតាទិញគោទិញបបែសសំលុយទិញដីធ្វើស្រែធ្វើចំការជាដាំពោតជាដាំសណ្តែកជាដាំដើមសេដាល្មុតមកខុតមកព្រៃមកប្រាំងគ្រឿងតា